របស់សធីសធីដើរចូលចាក់មកជង្គង់លុកម្ដាយលឿនមែនទែនតែប្រកែប៉ិតមែនទែនសម្រាប់កីឡាករសាអ៊ីតូរ៉ានីបាទដើរចូលបន្តទៀតកីឡាកររបស់អ៊ីរ៉ង់អាអាយយដំរីបាត់កាអាអាម្ដាយខៅខាងត្រាំទេអាចូលលុកម្ដាយត្រាំមួយឆ្វេងមួយទាត់ជើងក្រោមមួយរបស់សធីអាអាចូលបន្តទៅទៀតរបស់សាអ៊ីតូរ៉ានីចាក់ជើងជាប់ទាត់ជើងក្រោមដួលបាត់ហើយពុតបាទមុនមកប៉ះជាមួយកីឡាកររបស់អ៊ីរ៉ង់នេះគេបានព្រោះកីឡាកររបស់ចិននៅក្នុងទឹកទី2ម្ដាយខាងឆ្វេងរបស់សធីសធីវាយទៅលើដងខ្លួនចាក់មួយជើងទុកចាក់ជើងជាប់អាយ៉ាអូមួយអូបងប្អូនប្រិមិត្តតែការប្រកួតមាន13ទឹកទេគាត់ជើងក្រោមខាង5មួយរបស់ណារុនណូរ៉ានីគាត់ជើងក្រោមមកវិញគាត់ជើងក្រោមរបស់សធីអាយយបាទពេញពេញកន្លែងនេះបាទគីឡូ60ទឹកនេះមានដល់4គូឯណោះបាទគាត់ជើងក្រោមដែរចូលទាត់មកជើងបន្ថែមទៀតអូ Neutral corner. បាទឈឺជើង One, ហើយលោកអញ្ញា two, រាប់ហើយ2 three, 3 four, 4 five, 5 six, 6 seven, 7 eight, 8 nine, ten. គ្រប់បាត់ទៅហើយនេះបាទកែងបត់របស់សធីមួយសិនបាទវ័យកែងពេញពេញទាត់ជើងក្រោមមួយជើងបាទអាយអូយបាទឈឺបាត់ហើយមួយជើងនេះបាទមួយជើងនេះឈឺបាទឥឡូវក្រុមលោកគ្រូពេទ្យបាទជួយសម្រួលទៅដល់កីឡាកររបស់អ៊ីរ៉ង់តែធ្ងន់ធ្ងរបន្តិចបាទជើងខាងក្រោមនេះ តនជ័យជំនះហងសុវណ្ណចាន់សូធី។